បាទជំរាបសួរខ្ញុំបាទរតគឺជាប្រធានផ្នែកសេវាកម្មជួសជុលរថយន្តនៅ Ford សាខា2004ថ្ងៃនេះខ្ញុំចង់ចែករំលែក5ចំណុចដែលលោកអ្នកអាចត្រួតពិនិត្យរថយន្តដោយខ្លួនឯងមុនទៅលេងស្រុកឬក៏ផ្លូវឆ្ងាយចំណុចទី1ប្រេងម៉ាស៊ីនយើងអាចដកម៉ាកេមកមានពីរកម្រិតទាបឬក៏កម្រិតខ្ពស់យើងអាចដឹងកម្រិតទាបហ្នឹងមានន័យថា minimum កម្រិតខ្ពស់ maximum យើងអាចត្រួតពិនិត្យដោយខ្លួនឯងបានបាទបើសិនបើយើងត្រួតពិនិត្យមកវាមានកម្រិតមួយណាបាទមានពីរក្រឹត minimum និងក្រឹត maximum ហើយចំណុចសំខាន់មួយទៀតយើងអាចដឹងតើកតាប្រេងម៉ាស៊ីនយើងមានស្ថានភាពពណ៌អីមានថាវាខ្មៅពេកយើងគួរតែផ្លាស់ប្ដូរចេញបើសិនបើវានៅចំណុចក្រោមឬក៏ចំណុចលើយើងអាចថានៅក្នុងកម្រិត2ហ្នឹងវាសមរម្យហើយវាអត់ខ្វះឬអត់ស្ទើរទេចំណុចទី2យើងអាចត្រួតពិនិត្យទៅលើប្រព័ន្ធទឹកស្អំនៅលើប្រព័ន្ធទឹកស្អំមានក្រឹត2ដែរមានកម្រិតក្រោមនិងកម្រិតលើដែលខាងក្រោមគឺកម្រិត minimum ឬក៏កម្រិតខាងលើគឺ maximum លោកអ្នកអាច check ត្រួតពិនិត្យទឹកស្អំនៅពេលដែលត្រជាក់បានបើសិនបើលោកអ្នក check ត្រួតពិនិត្យនៅពេលក្តៅពេលដែលលោកអ្នកអាចបាក់កម្រមកទឹកនឹងសាយពុះមកបាទហើយចំណុចទី3លោកអ្នកអាចត្រួតពិនិត្យទៅលើប្រេងប្រាំងក៏មានកម្រិត2កម្រិតដែរកម្រិត minimum និងកម្រិត maximum យើងអាច check មើលតើកម្រិតប្រេងប្រាំងនៅកម្រិតមួយណាប្រសិនបើប្រេងប្រាំងនៅកម្រិតminimum មានន័យថាស្បែកប្រាំងរបស់លោកអ្នកមានការសឹករិចរលច្រើនហើយពាក់ព័ន្ធចំណុចទី4លោកអ្នកអាចមកត្រួតពិនិត្យលើស្រវកង់តើស្ថានភាពស្រវកង់ហ្នឹងមានកម្រិតសឹករិចរលសម្ពាធខ្យល់កង់គ្រប់ឬក៏មិនគ្រប់ឬក៏មុតស្នាមប្រេះស្រាមអីផ្សេងៗហ្នឹងធ្វើឲ្យបង្កហានិភ័យនៅពេលធ្វើដំណើរផ្លូវឆ្ងាយដូចជាផ្ទុះឬក៏បែកស្រវកនៅតាមផ្លូវចំណុចទី5ពាក់ព័ន្ធនឹងប្រព័ន្ធបំភ្លឺផ្លូវនៅពេលយប់បើសិនបើលោកអ្នកត្រួតពិនិត្យដូចជាប្រព័ន្ធភ្លើងបំភ្លឺផ្លូវលោកអ្នកធ្វើដំណើរនៅពេលយប់ហើយការភ្លឺផ្លូវរបស់យើងហ្នឹងវាត្រឹមត្រូវឬទេលោកអ្នកអាចត្រួតពិនិត្យបានអូខេដូចជាភ្លើងសញ្ញោនៅពេលដែលលោកអ្នកបើកបំភ្លឺផ្លូវនៅពេលយប់តើយើងវាយសញ្ញោឆ្វេងឬក៏សញ្ញោស្ដាំវាត្រឹមត្រូវលក្ខខណ្ឌនៃបច្ចេកទេសឬទេសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា